sum anchoi angkoi chau. Ong chung yu rae ka. An to kai jamna ka nite vithi samna ka. Hai nu ngai ni nang thai sai jeung kamnot nong ka thu samna ka ong hait ka bangkaet nang pratibat ka nei mantri sanasok prei so dael chi phnaik muay nei mantri sanasok so 21 hai mun nang chap phdam nou ka daing dao ni khnyom som rumlek dol piek ki piek pon nou khnong ka daing dao tang os som chriep che thmey mdong tiet tam samna som robos khang phnaik bo prai phisa som ơi ơi lục lục sấy prang prang nong ca gì thưa rằng na ơi bàn dứt đầm bầy ơi khang bọ prai miền là tập hiệp nong ca bọ prai bàn trầm trứ bàn sẹp ba đài ai nom ơi cả bộ phật tử bao dương bàn sẹp ba lo nâng thưa cầm nọt tra bờ tệ giờ rắc bàn là o phong hay khiom miền ca prui bờ rầm đây để xa cây lô miền chung khiom nâng cận nông nẹt thằng chân nông nẹt đi dây nhóp vấn đề ca thân là sống để chi ở miền chung khiom đi chẳng nẹt phe kỳ phe pon nhom khơi miền chung tràn nhom mình hai trăm thế còn là rụng lực thà sông ơi bờ prà prà để nông ca đi dây dứt đầm bay chi phải giao để nông ca phe trầm trữ này đầm là ca sầm là ca bờ dương anh nói đấy mình đi không khang nom chuyên tập chào một cành chờ riêng vùng của chỗ xe anh chơi được đồng nàng xã về nhà ăn tại chiến Good morning, Mr. President, Your Honours, Council. Your Honour, just a brief administrative matter. After the trial management meeting yesterday or during it, you advised us that the witness phase of the case will start on Monday. And you also advised us that we had 1 hour of questioning with the accused and similarly with the other parties. I would ask that after the questioning of the trial chamber, whether it was possible that the questioning start tomorrow morning from the party's perspective. And the reason why I ask that is, as your honours have rightly done, and we welcome that, you've provided the parties fairly strict time constraints with questioning. And as it's the last phase of this case, I would ask that we be able to review your honours' questions so that we don't ask repetitive questions tomorrow morning. That's a brief question. And Your Honours, if I can at least on behalf of my group support that request, because again you gave only 1 hour for civil parties on that topic, so that will require some coordination on our side. So we would be grateful if we could have some time to review. And we would be ready tomorrow morning if you do finish today, but we would request not to start today if possible. ក៏គាត់ឆ្លើយថាយើងខ្ញុំអាចតាំងទំនួលនៅថ្ងៃស្អែកមិនមែនថ្ងៃនេះប្រសិនបើយើងអាចធ្វើទៅបានអង្គខ្ញុំរះបានគិតគូរពិចារណាដែរបញ្ហានេះហើយខ្ញុំគិតថាសំណពរឬក៏ស្នើនេះមានលក្ខណៈសំត្រមអាចទទួលយកបានដោយសារមូលហេតុត្រូវត្រៀមលក្ខណៈជាមុននៅក្នុងការសួរ សំណួរវាជិះវៀងនៅសំណួរដែលច្រំដែលសំណួរវែងសំណួរមិនចូលនៅក្នុងអង្គហេតុឬក៏សំណួរផ្សេងទៀតដែលមិនធំត្រមនោះហើយដោយថាចំណាយពេលវេលាខ្លីហើយចំបញ្ហាអឺអង្គជំរះក៏បានសិក្សានៅ
ອັງເຮັດນີ້ການກຶດກູຄືຖ້າກໍາລັງໄປປີថ្ងៃປະເຫດຈະມີໄປວະລຽ ហើយអង្គជំនះបានលើកឡើងពីម្សិលមិញហើយថាអង្គជំនះខ្លួនឯងប្រហែលជាការប្រើប្រាស់ពេលហ្នឹងគឺនិយាយឲ្យអតិបរមាមួយថ្ងៃហើយប្រហែលជាគិតទៅមិនដល់មួយថ្ងៃទេអាចមួយព្រឹករឺក៏បើលើសតិចតួចប៉ុណ្ណោះអញ្ចឹងនៅពេលវេលាស្អែកយើងមានមួយថ្ងៃយើងអត់មានធ្វើការងារអីផ្សេងទៀតក្រៅពីថ្ងៃនេះគឺយើងធ្វើសម្មការអង្គហេតុការបង្កើតនិងប្រតិបត្តិការមន្ទីរសន្តិសុខព្រៃសតទេព្រោះដល់ពេលយើងធ្វើជាមួយនឹងអ្នករស់រានមានជីវ
ជំរាបថាអង្គជំរះធ្វើសកម្មភាពនៅថ្ងៃនេះគឺអង្គហេតុនៃការបង្កើតមន្ទីរសន្តិសុខសអំប្រេសដែលខ្លះហៅថាសម២៤ហើយគឺការបង្កើតនៅប្រតិបត្តិការផងដែរនេះគឺជាកម្មវត្ថុឬក៏បិបរៈដែលយើងធ្វើដេញដោលនៅពេលនេះសូមយល់ លោកកាំងកេអ៊ីវតើមន្ទីរសន្តិសុខប្រៃសជាផ្នែករាជសាខាមួយនៃមន្ទីរសន្តិសុខស21មជ្ឈមណ្ឌលភ្នំពេញដែរឬទេជំរាបប្រសាសន៍លោកប្រធានមន្ទីរស21នេះចាប់តាំងពីខ្ញុំឡើងធ្វើជាប្រធានមកនេះវាមាន3កន្លែង ទី1មន្ទីរស21មជ្ឈមណ្ឌលភ្នំពេញទី2កន្លែងពិឃាតនៅបឹងជើងឯកហើយទី3មន្ទីរអប់រំសាធិមេឡើងវិញមជ្ឈមណ្ឌលព្រីសដោយកន្លងមកពេលដែលណាត់គាត់កាន់កាប់គាត់ផ្ដិតឈ្មោះស21ឲ្យមន្ទីរសន្តិសុខមជ្ឈមណ្ឌលព្រីសនេះយើងខ្ញុំ សូមឯកភាពជាមួយនឹងអង្គជំនុំជម្រះទាំងមូលប្រើពាក្យស21នេះសម្រាប់សម្ដៅព្រីសក៏ប៉ុន្តែបញ្ជាក់យ៉ាងច្បាស់ថាវាជាផ្នែកមួយនៃស21បេះមិនដាច់ស្ថិតនៅក្រោមការត្រួតត្រារបស់ខ្ញុំសូមអរ សូមអនុញ្ញាតលោកប្រធានបើកមីក្រូហ្វូនឈ្មោះពិតប្រកបមិញលោកនិយាយឲ្យប៉ុន្តែយើងចង់អានឲ្យបានច្បាស់លាស់ឈ្មោះពិតប្រកបនៃមន្ទីរប្រៃសនោះគឺឈ្មោះយើងដាក់ឈ្មោះជាក់លាក់នឹងថាម៉េចលោកប្រធានជាទីគោរពឈ្មោះដែលអាចិន្ត្រៃមជ្ឈិមបកគេទទួលស្គាល់ទាំង 3 កន្លែងនេះ ហៅថាមន្ទីរស21គឺទាំងមជ្ឈមណ្ឌលភ្នំពេញទាំងកន្លែងពិឃាតជើងឯកហើយទាំងកន្លែងអប់រំកែប្រែព្រីសក៏ប៉ុន្តែដោយផ្ទៃក្នុងស21នេះណាតគាត់ប្រើពាក្យស21នេះរួចទៅហើយពេលនេះខ្ញុំទទួលស្គាល់ថាស21នេះសម្ដៅព្រីស ក៏ប៉ុន្តែប្រកាសដាច់ខាតថាវាពិតជានៅក្រោមការគ្រប់គ្រងរបស់ខ្ញុំខ្ញុំមិនបដិសេធអុកក្រិតកម្មទាំងឡាយណាដែលកើតនៅ21ឆ្នាំនេះសូមបញ្ជាក់យ៉ាងនេះសូមលោកប្រធានជ្រាបអញ្ចឹងបានសេចក្តីថាមន្ទីរសន្តិសុខស21ឬព្រៃសនេះគឺរៀបចំបង្កើត ព្រមគ្នាជាមួយនឹងការរៀបចំបង្កើតមន្ទីរសន្តិសុខស21ជាការពិតទេ
ជំរាបប្រសាសន៍លោកប្រធានជាការពិត លោកបានអង្គមិញថាលោកជាប្រធានទទួលក្តាប់រួមមន្តីថាទទួលខុសត្រូវទាំងមន្ទីអប់រំកែប្រែប្រិសរឬក៏មន្ទីស24នោះដែរលោកអាចចងចាំនិងនិយាយប្រាប់ដល់អង្គសមនាការបានដែរទីអំពីរចនាសម្ព័ន្ធគ្រប់គ្រងនៅមន្ទី24ឬក็ប្រិសរនោះជំរាបប្រសាសន៍លោកប្រធានខ្ញុំសូមដំបងសូមរំលឹកឡើងវិញថាស24នេះវាកកើតតាំងពីពេលដែលណាត់បង្កបង្កើតកងពល នៅពេលនោះមានការសម្រិតសម្រាំងឈ្មោះនៅផនហៅសុកលេខាកងពលមុននោះមនុស្សមួយចំនួនដែលបាក់មិនតន់សម្រេចកំតិចគេយកទៅទុកអប់រំកែប្រែសារជាថ្មីឡើងវិញនៅទីនោះដូច្នេះវាចប់តំណតាំងពីនោះមកពេលដែលកកើត21ជាផ្លូវការហើយដែលខ្ញុំយើងខ្ញុំបាទ ចូលទៅកាន់កັບកិច្ចការនោះជាអនុប្រធានប្រិសរនេះវាមានរួចស្រេចទៅហើយនេះសូមរំលឹកក្រៅអំពីសំណួរលោកប្រធានបន្តិចបន្តិចពីប្រវត្តិដើមនៅពេលដែលណាត់គាត់នៅជាប្រធានមិត្តហ៊ុយឈ្មោះដើមនុនហ៊ុយនេះជាសមាជិកម្នាក់នៃគណៈកម្មាធិការស21 នៅពេលនោះណានគាត់ចាត់តាំងបុគ្គលទទួលខុសត្រូវម្នាក់ជាជំនួយការមិត្តហុយដូចជាអនុប្រធានមិត្តហុយយ៉ាងឈ្មោះយូពេងគ្រីហៅមុនហើយនៅក្នុងព្រីសរនេះក៏ប៉ុន្តែដល់ក្រោយមកមិត្តមុនហៅយូពេងគ្រីនេះឈ្មោះដើមយូពេងគ្រីនេះត្រូវសម្រិតសម្រាំងទៅដូច្នេះនៅមិត្តហុយម្នាក់ឯងដោយឡែក យូយូម្ដងខ្ញុំឲ្យមិត្តផលចុះទៅជួយការងារមិត្តហុយនេះជាបញ្ហាជួយក៏ប៉ុន្តែដែលចុះទៅជាប់លាប់ចំនួនមុខឲ្យខ្ញុំចំនួនមុខឲ្យគណៈកម្មាធិការមន្ទីរស21ចុះទៅជាប់លាប់ទៅខាងព្រីសរនេះគឺមិត្តហោដូច្នេះទាំងបីអ្នកគ្នាខ្ញុំនេះមាននៅជុំគ្នាហើយអនុវត្តគោលនយោបាយរបស់បកចំពោះខ្មាំងនិងមនុស្សអប់រំសាជាថ្មីនៅ ព្រៃសនេះឯងដែរសូមបញ្ជាក់ជូនលោកប្រធានប៉ុណ្ណេះកាលពីលោកនៅគ្រប់គ្រងមន្ទីរសន្តិសុខព្រៃសឬក៏មន្ទីរអប់រំកែប្រែព្រៃសនោះលោកដឹងទេថាក្របខណ្ឌនៃភូមិសាស្ត្រហ្នឹងវាលាតសន្ធឹងកម្រិតណាទៅពីព្រោះយើងមើលនៅក្នុងសំណុំរឿងមាន ភូមិសាស្ត្រមួយចំនួនដែលអ្នកត្រូវបានរស់រៀនមានជីវិតចេញពីទីនោះបានអះអាងថាខ្លួនគេបានទៅរស់នៅទីនោះបើធៀបជាមួយនឹងព្រៃសយើងឃើញថាមានរយៈចម្ងាយឆ្ងាយដែលជាមានវត្តមួយនៅចិត្តវត្តកពើហាអីចឹងគឺគេអះអាងថាជាផ្នែកមួយនៃមន្ទីរសន្តិសុខសព្រៃសដែរលោកអាច និយាយបានទេអំពីភូមិសាស្ត្រក្របខណ្ឌភូមិសាស្ត្រនៃមន្ទីរអប់រំកែប្រែព្រៃសជំរាបប្រសាសន៍លោកប្រធានរឿងមានវត្តមួយខ្ញុំមិនដឹងទេក៏ប៉ុន្តែកន្លែងព្រៃសដែលខ្ញុំទៅនឹងកន្លែងផ្ទះមិត្តហុយនេះនៅនចកន្លែងមួយចិត្តចង្អូ ឈ្មោះលងកងនេះបើតាមខ្ញុំចាំសិពិសិពិលហើយម្ដងនោះខ្ញុំទៅទៅជួបមិត្តហ៊ុយកំពុងដាំដំឡូងជ្វានៅក្បែរគុកព្រីសរចាស់របស់លន់នល់
ឯចំណែកបាគូអត់ថិតនៅក្នុងព្រីមជ្ឈមណ្ឌលព្រីសនីសរ 21 ទេពីមុនមកគឺរបស់កងពលប្រមាណ 103នេះខ្ញុំនិយាយត្រួសត្រួសភូមិសាស្ត្រដែលខ្ញុំបានទៅហើយចង់ចាំក៏ប៉ុន្តែបើនិយាយពីដីស្រែព្រីសវាមានដីស្រែតូចជាងអង្គភាពផ្សេងទៀតទាំងអស់ ដីស្រែប្រពន្ធដីស្រែពួកអង្គភាពមន្តីកាត់ដេដែលជាវិរៈសេនាធំមួយដូចគ្នានោះមានផែនទីនៅសេនាធិការប៉ុន្តែផែននីតិនេះខ្ញុំអត់ឃើញសារថ្មីឡើងវិញទេដូច្នេះភូមិសាស្ត្រមិនធំពេកទេវត្តមួយនោះខ្ញុំដូចជាមិនដឹងនេះសូមជម្រាបលោកប្រធានដោយស្មោះប៉ុណ្ណេះ កន្លែងអន្លង់កោងហ្នឹងធៀបជាមួយមកគុកព្រៃសរចាស់ហ្នឹងចម្ងាយប្រហែលជាប្រមាណទៅជំរាបប្រសាសន៍លោកប្រធានរឿងការប៉ាន់ប្រមាណចម្ងាយហ្នឹងខ្ញុំប៉ាន់ប្រមាណមិនសូវត្រូវទេក៏ប៉ុន្តែឆ្ងាយអាមួយនៅចុងឯត្បូងនោះអាមួយនៅខាងពីយប់ ខាងជើងឈៀងខាងលិចដូច្នេះខ្ញុំប៉ាន់ប្រមាណមិនត្រូវទេក៏ប៉ុន្តែគ្រាន់តែសូមជម្រាបថាមិនដល់10 គីឡូទេប្រហែលជាយ៉ាងច្រើនណាស់ច្រើនផុតលេខហើយ5 គីឡូមិនដល់ផងនេះសូមជម្រាបប៉ុណ្ណេះបាទអរគុណកាលនោះ អតីតគុកព្រៃសរពីសង្គមចាស់នឹងមានប្រើប្រាស់ជាផ្នែកមួយតំណាក់ធ្វើអ្វីនៃមន្ទីរសន្តិសុខអប់រំកែប្រែព្រៃសរដែរឬទេជំរាបប្រសាសន៍លោកប្រធានគុកព្រៃសរចាស់នេះយើងខ្ញុំអត់មានយកប្រើទេផ្ទាល់ខ្លួនខ្ញុំបានខ្លួនឯងខ្ញុំទៅលេងមើលអនុស្សាវរីយ៍ចាស់ដែលខ្ញុំជាប់នៅក្នុងម្ដងតែប៉ុណ្ណោះ គ្មានស្អីទេសម្រាប់សម្រាប់ពេញនឹងនោះអត់មាននរណាមួយផងដូច្នេះខ្ញុំបានហើយនឹងគណៈកម្មាធិការសម 21 ទាំងមូលអត់យកគុកព្រីសររបស់លន់ណល់យកទៅប្រើទេប្រើធ្វើអីក៏អត់ប្រើដែរចោលមិនបានជាមិនយកប្រើមានខ្វះទឹកដីគុកព្រីសរនេះខ្វះទឹកនេះសំខាន់សំខាន់ផុតលេខនេះគឺសូមជម្រាប លោកប្រធានប៉ុណ្ណេះលោកអាចនិយាយប្រាប់ដល់អង្គសមាជិកបានដែរទេថាតើមុខងារទួនាទីសំខាន់ៗនៃមន្ទីរអប់រំកែប្រែព្រៃសរហ្នឹងអ្វីខ្លះ ជំរាបប្រសាសន៍លោកប្រធានមុខងារដែលដើរតួសំខាន់បំផុតនិងជាមូលដ្ឋានបំផុតគឺទុកយុទ្ធជនដែលមានបញ្ហាស្ទើរតែគេចាប់យកទៅដាក់ឃុំខាំងសួរចម្លើយដែលមានទរណកម្មហើយកំទេចក៏ប៉ុន្តែគេមិនទាន់សម្រេចដល់ប៉ុណ្ណឹងគេរត់ទុក ចុះរបបរបាយការណ៍វិញថាតើរបបរៀបការអំពីសកម្មភាពផ្សេងៗនៃមន្ទីរអប់រំកែប្រែព្រៃសរៀបការទៅថ្នាក់លើដោយផ្ទាល់ឬរៀបការទៅថ្នាក់លើដោយឆ្លងកាត់តាមរយៈលោកទើបលោករៀបការទៅអគ្គធនាធិការកងទ័ពឬក៏ទៅអចិន្ត្រៃយ៍មជ្ឈិមបកដែលមានបុគ្គលពីរូបសុនសេននឹង
ក្រោយ មក នួន ជា ជម្រាប ប្រសា លោក ប្រធាន ដែល គេ ហៅ ថា កង សមាសភាព គឺ អចិន្ត្រៃយ៍ គេ សម្រេច កំណត់ ថា កង សមាសភាព គ្នា បាត់បង់ សិទ្ធិ ជា ពលរដ្ឋ អស់ ហើយ ដូច្នេះ សិទ្ធិ សម្រេច កំតិច គេ កំណត់ ពាក់កណ្ដាល រួច ទៅ ហើយ គេ បកល សិទ្ធិ សម្រេច កំតិច នៅ ស 24 នេះ មក ឲ្យ គណៈ កម្មាធិការ ស 21 ឬ ក៏ ហៅ ថា ដំបូង ចាប់ កំណត់ តាំង ពី គណៈ កម្មាធិការ មន្ទីរ សន្តិសុខ កងពល 703 ម្លេះ ដូច្នេះ អំពី បញ្ហា នេះ រាល់ ថ្ងៃ មិត្ត ហុយ កាត់ បញ្ជូន សេចក្តី រាយការណ៍ មក ឲ្យ ខ្ញុំ បាទ អំពី កម្លាំង ឈឺ ប្រមាណ អី ប្រមាណ ធ្វើ ការ កើត ប្រមាណ នេះ មាន បញ្ជូន មក រាល់ ថ្ងៃ ដោយ ឡែក បាតុភិប ដែល កើត ឡើង មិត្ត ហុយ ក៏ រត់ មក រាយការណ៍ ឲ្យ មិត្ត ហោ អា នេះ កំណត់ តាំង ពី មុន ខ្ញុំ បាទ ទទួល ភារៈ ជា ប្រធាន ទៅ ទៀត គេ សម្រេច តំណង នេះ អំពី និយាយ ពី សិទ្ធិ អំណាច បើ ប្រៀប ធៀប ព្រៃ ស ទៅ នឹង មន្ទីរ 13 ខ ខ គ្នា មន្ទីរ 13 ខ យក មនុស្ស មក ទុក មួយអាទិត្យ ប្រជា ជន យក មក ទុក មួយអាទិត្យ គ្រាន់ កំញើ បន្តិច ទៅ ហើយ លេង ទៅ វិញ យ៉ាង យូរ 2 អាទិត្យ ឯ ចំណែក ព្រៃ ស អត់ ទេ តាំង ពី បង្កើត ព្រៃ ស មក អត់ ដែល បាន លើក ឋានៈ កង សមាសភាព នេះ ឲ្យ មក ជា យុត្តិ ជន វិញ ទេ នេះ ខ្ញុំ បាទ និយាយ នេះ វា ហួស សំណួរ លោក ប្រធាន តិច ហើយ ប្រាថ្នា ចង់ ឲ្យ ល្អិត សូម អធិស្ឋាន លោក បាន និយាយ ប្រាប់ អង្គ សម្ដេចការ អំពី មុខ ងារ សំខាន់ នៃ មន្ទីរ អប់រំ កែ ប្រែ ព្រៃ ស គឺ អប់រំ យុត្តិ ជន យុត្តិ នារី ដែល មាន កំហុស តែ មិន ទាន់ ដល់ កម្រិត ថ្នាក់ កំតិច ទេ ហើយ មាន ន័យ ថា ខុស ពាក់ កណ្ដាល ហើយ ចាត់ ទុក ថា គេ មាន កំហុស ពាក់ កណ្ដាល ប៉ុន្តែ កម្រិត នេះ មិន ដល់ ថ្នាក់ កំតិច ទេ កំតិច នៅ ឡើយ ទេ ប៉ុន្តែ នៅ ក្នុង សំណុំ រឿង មាន មនុស្ស ច្រើន ប្រភេទ ទៀត ដែល ចូល ទៅ ឃុំ ក្រង នៅ មន្ទីរ អប់រំ កែ ប្រែ ព្រៃ ស ដែរ តើ លោក អាច រៀប រាប់ អំពី សមាសភាព មនុស្ស ទាំង ឡាយ ដែល ត្រូវ បញ្ជូន ទៅ ទី នោះ ដើម្បី អប់រំ កែ ប្រែ បាន ទេ ជំរាបប្រសាសន៍លោកប្រធាន សមាសភាព ដែល យក ទៅ អប់រំ កែ ប្រែ ទៅ ម្ដង ជា ការ សាក់ លបង មាន គ្នា ប្រហែល 30 នាក់ ឬ ក៏ 30 ប្លាយ នាក់ មេ ខ្ញុំ លោក គ្រូ សុន សេន ឲ្យ យក យុត្តិ ជន ពី បូ ពា មក ឲ្យ ស 21 មជ្ឈ មណ្ឌល ព្រៃ ស អប់រំ លោ មើល ងាន គាត់ បញ្ចូល ទៅ កង រត់ ក្រោះ នេះ មាន ម្ដង ដល់ នៅ បាន 1 ខែ គាត់ អនុញ្ញាត គាត់ ណែ នាំ ឲ្យ ខ្ញុំ ដោះ លែង ទៅ ឲ្យ គាត់ វិញ យក ទៅ បញ្ចូល កង រត់ ក្រោះ ដែល ក សាង ថ្មី ខ្ញុំ ក ធ្វើ តាម បញ្ជា នេះ ការ សាក់ លបង អប់រំ មាន តែ ម្ដង នឹង ឯង ដែល ចេញ មក ពី សមាសភាព ក្រៅ ពី កងពល 703 ក៏ ប៉ុន្តែ ឯកសារ ដែល នៅ សល់ ដែរ បញ្ជាក់ អំពី ពួក សមាសភាព ដែល មក ពី មន្ទីរ 62 និង 63 ខាង ភោះភា របស់ សេនាធិការ នេះ គឺ មិត្ត សុក ឈ្មោះ ដើម សិនតារា ដែល ជា អតីត លេខា កម្លាំង សម្ងាត់ ក្រុង ភ្នំពេញ នេះ សមាសភាព ជា បង ប្អូន របស់ មិត្ត សុក នេះ មេ បកល ទៅ ឲ្យ ដែរ ហើយ នឹង សមាសភាព ជា បង ប្អូន ឪពុក ក្មេក មិត្ត សុក គឺ
mai luon bong bon mai luon noh ko ta neu pri so dae mai luon trou ke kamtich mit sok hai nung propon trou ke kamtich mai luon trou ke kamtich bong bon mai luon phleak te pri so dae ni aekasan neu mien hai khnyom neu cham reung nih chieng reung na tang os pro mei padang padach mun nung mien vithianaka te leu puok nih trou som yob al kot san aekasan ko neu mien rương để chăm nơi chăm có chăm chăm đôi chân này đòi xa khơi ai cả xa đi đòi xa khơi như rương ọc nít một nốt để trôn từ bởi xó tầm bốn vì chỉ còn bốn bốn rồi bảy tỷ cài máu dương là sau ai cả xa thà miên buộc khang xe nào thì cá tự đài có phần là bị còn bốn xinh xinh mà tiết ta dặn mạch không ăn chứ bà bị ăn có phiếp xinh xinh tiết nơi phương bình ta dặn mạch xong mình chạy không ăn chứ bà thì bề tôi là miền ai cả xa máu bàn ăn ăn bàn bàn là không xôm thiên nhiên chun đồ bờ thiên thá mình dọc xem mà sẽ biết bị mù là than cho nó bớt màu thì nhằng chớ lớn mà bị ăn gặp hiệp xem xem nó không bình có bàn tay bởi càng không gió nhằng chớ lớn mà phải hai chị ăn gặp hiệp nơi không còn toát mà chấm để miền bồng buồn còn bớt đề miền vùng buôn con pol bay về đại sena thom hay năng mình đi bay tiệt từng ấp vùng mùi từng đọc con ông gặp hiệp được thế này sao mà sẽ hiệp được bị xóa và hai gì bình chánh bị ông gặp hiệp và màn đi khâm sôm ri ca chấm điệp lục và thiên tam ca trong chấm hay năng tam ca bị phía sau này than phần này đời cô rục còn thế nhưng khi miền sao mà sẽ hiệp mùi dầm nuôn xây thiết đôi chia ក្រុមគ្រួសារឬក៏អ្នកនៅក្រោមបង្គាប់របស់បុគ្គលដែលត្រូវចាប់ខ្លួនយកទៅកំទេចនៅស.21មួយចំនួនត្រូវបានយកទៅទាំងអស់ប៉ុន្តែថាទាំងគ្រួសារទាំងប្តីទាំងប្រពន្ធទាំងកូនប៉ុន្តែមួយចំនួនទៀតយើងមើលឯកសារឃើញថាមានតែចាប់យកទៅកំទេចនៅស.21តែគ្រួសារតែប្តីទេ ហើយប្រពន្ធកូនត្រូវបញ្ជូនទៅព្រះសរហើយមានអ្នកក្រមអាវាតខ្លះដូចជាកងការពីឬក៏អ្នកក្រមអាវាតជាមួយនឹងអ្នកទៅចាប់ខ្លួនហ្នឹងក៏មួយចំនួនទៅបញ្ជូនទៅព្រះសរដែរតើមានករណីនេះដែរទេជំរាបប្រសាទលោកប្រធានខ្ញុំមិនហ៊ានបកែកនឹងឯកសារទេបើសិនជាមានឯកសារច្បាស់មកវាស្រួលជាង ក៏ប៉ុន្តែបើតាមខ្ញុំចាំអ្នកដែលជាកម្មាភិបាលសំខាន់មកឧទាហរណ៍វូនវេតគេចាប់គាត់ជុលមកបងវិនក៏ចាប់ជុលមកដែរប្រព័ន្ធគាត់នោះកូនគាត់ក៏មកដែរដូច្នេះមិនទាន់ហ៊ានសន្និដ្ឋានថាកម្មាភិបាលណាដែលខាងលើគេប្រកល់មកឲ្យខ្ញុំឃុំខាំងនៅ21មិនជាមិនដល់ភ្នំពេញហើយបកលណាខ្លះគេបកលតែប្តីមកគេអត់ពពន់កូនទៅខាងព្រៃសខ្ញុំចាំអត់បានទេសូមជំរាបលោកប្រធានប៉ុណ្ណេះមនុស្សដែលយកទៅអប់រំនៅមន្ទីរអប់រំកែប្រែព្រៃសហ្នឹងមានស្ត្រីនិងកុមារដែរឬទេ ជំរាបប្រសាទលោកប្រធានអ្នកដែលយកទៅអប់រំកែប្រែនៅព្រីសននេះបើតាមការចងចាំរបស់ខ្ញុំមុនដំបូងយកយុទ្ធជននិងយុទ្ធនារីពីកងពលប្រុសប្រុសបីចូលទៅដូច្នេះវានៅជាយុទ្ធជននិងយុទ្ធនារីទេឯចំណែកកម្មាភិបាលដែលគ្រប់គ្រងនោះមានប្រពន្ធតែម្នាក់ទេគឺយុពេញគ្រីហៅមុនឯចំណែកមិនអុយខ្លួនឯងក៏ខ្ញុំមិនតាន់បានរៀបការឲ្យផង ដូច្នេះតាមខ្ញុំចាំគឺរបៀបនេះឯចំណែកកុមារ160នាក់ជាប់ឈ្មោះដែលមិត្តហោកត់សរសេរនោះនៅសល់យ៉ាឯកសារទើសឥឡូវនេះគឺកុមារដែលប្របែកពីចេញពីម្ដាយឪពុកនៅភ្នំពេញយកទៅទុកនៅព្រីសមអរិយៈនេះគឺខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះនៅស្ត្រីដែលត្រូវបានគេឃុំក្រង
ៅមន្ទីរអប់រំកែប្រែនោះមានស្ត្រីមានផ្ទៃពោះដែរទេខ្ញុំរៀបប្រសាសន៍លោកប្រធានកាលដែលខ្ញុំនៅធ្វើជាប្រធានស21ទាំងមូលនេះខ្ញុំអត់ក្តាប់បានបញ្ហានេះទេក៏ប៉ុន្តែឯកសារដែលនៅសល់ឃើញបង្ហាញថាមានស្ត្រីមានផ្ទៃពោះហើយខ្ញុំបញ្យល់មិនតាន់កើតនៅឡើយទេបញ្ហានេះយកឯកសារនេះជូនលោកជូនចាប់ចោតមើលខាងផ្នែកខាងសាប្រញ្ញាអាចបញ្ចាំងនៅឯកសារមួយដែលមានលេខEON ខ្មែរ00007270បានដែរទេខាងសោទស្សន៍ភ្ជាប់ប្រព័ន្ធរូបភាពមកកុំព្យូទ័ររបស់សហប្រញ្ញានៅខាងសតួសូមភ្ជាប់ប្រព័ន្ធរូបភាពមកកុំព្យូទ័ររបស់សហប្រញ្ញាមន្ត្រីតុលាការបញ្ចាំងនៅឯកសារនេះនៅបញ្ចាំងឯកសារទី1ថ្នាក់Your Honor, there seems to be some technical problem. We've been advised by the IT section that next week they'll improve the situation so we don't have to pull out the plug and place it back in again. But it appears it's just arisen on the screen. ក៏ប៉ុន្តែឥឡូវនេះបាទឥឡូវឃើញឯកសារហ្នឹងនៅលើអេក្រង់ហើយឃើញទេឃើញឯកសារឃើញខ្ញុំអត់ឃើញសោះហ្មងដាច់ទាំងអស់ឯកសារនេះលោកមើលទៅគឺទំព័រដែលយើងបានប្រាប់មិញគឺ7700000772ទី1គាត់ទៅសួរថាសួរបញ្ជាក់ម្ដងទៀតថាតើលោកទទួលស្គាល់ថាឯកសារនេះគឺជាឯកសារដែលចេញពីមន្ទីរអប់រំកែប្រែព្រៃសរហើយចំណារនេះជាចំណាររបស់លោកដែរឬទេ
ជំរាបប្រសាទលោកប្រធានក្នុងឯកសារនេះមានចំណាមមនុស្សពីរនាក់ចំណាមមនុស្សហុយរាយការណ៍មកឲ្យខ្ញុំមានឪពុកបង្កើតអាសកម្ដាយបង្កើតអាសកប្អូនបង្កើតអាសករួចដល់ក្រោយមកទៀតកូនម៉ៃលុនរួចដល់ក្រោយមកទៀតក៏រាយការណ៍ម្ចាស់ប្រាក់ដុល្លារបំរុងទៅបាត់ដំបង យើងអត់ចង់ដឹងអញ្ចឹងព្រោះយើងបានសួរម្ដងហើយបញ្ហាហ្នឹងប៉ុន្តែយើងគាន់តែចង់ដឹងទីមួយថាទទួលស្គាល់ថាឯកសារនេះជាឯកសារដែលចេញពីមន្ទីរសន្តិសុខស-21ហើយនឹងមន្ទីរអរុងកែប្រែប្រិសរដែរឬអត់តែប៉ុណ្្នឹងទេ ជំរាបប្រសាទលោកប្រធានខ្ញុំទទួលស្គាល់ថាឯកសារនេះពិតជាឯកសាររបស់ស-21ហើយខ្ញុំមានចារមន្ត្រីតុលាការដាក់ទំព័រទី2លោកមើលទំព័រទី2នេះត្រង់ចំណុចរកុះវងក្រហមហ្នឹងគឺដាក់ស្ត្រីចិត្តឆ្លងទន្លេដែលមានចំនួន 8លោកគិតថាទទួលថាឯកសារនេះជាការត្រឹមត្រូវទេព្រោះមិញលោកទទួលស្គាល់ថាឯកសារនេះចេញពីស-24ហើយលោកក៏បានចារនៅលើឯកសារនៅទំព័រទី1នេះគឺទំព័រទី2ជំរាបប្រសាទលោកប្រធានឯកសារនេះក៏ពិតជាឯកសាររបស់ស-21មែន អញ្ចឹងលោកទទួលស្គាល់ថានៅមនុស្សដែលគុំក្រងនៅមន្ទីរស-24នោះគឺមានស្ត្រីមានផ្ទៃពោះដែរទេជំរាបប្រសាទលោកប្រធាននេះជារឿងពិតខ្ញុំ លោកនិយាយតទៀតមិញ ជំរាបប្រសាទលោកប្រធានឯកសារនេះវាបញ្ជាក់ថាពិតជាមានស្ត្រីមានផ្ទៃពោះមិនថែមតែប៉ុណ្ណោះក៏វាបញ្ជាក់សមាជិកភាពដើមនៃមនុស្សដែលបញ្ជូនចូលទៅព្រៃសរដែរនៅក្នុងនេះមានឃើញអង្គភាពដឹកជញ្ជូនជើងទឹកអង្គភាពរដ្ឋកោទឹកចំការមូនហើយនឹងមកពីកងពលផ្សេងៗរួមទាំងមកពីតាមអពលម្នាក់ផងដូច្នេះសមាជិកភាពដែលចូលទៅនោះចម្រុះ លោកអាចនិយាយប្រាប់អង្គសម្ណាការបានទីអំពីទម្រង់ឬក៏បែបបទនៃការបញ្ជូនមនុស្សដែលមានការពាក់ព័ន្ធនឹងគ្រួសារឬក៏ញាតិជាមួយនឹងអ្នកដែលត្រូវចាប់ខ្លួនទៅកំទេចនៅព្រៃសរហើយនៅស-21តើវាមានប្រព័ន្ធនៃការបញ្ជូនមនុស្សទៅដល់ព្រៃសរហ្នឹងតាម របៀបណាអាចមានពីររបៀបតាមយើងអាចគិតថាវាមានពីររបៀបទីមួយគឺថាមនុស្សនេះបានបញ្ជូនមកដល់ព្រៃស-21ប៉ុន្តែមិនទាន់បានបញ្ចូលទេគឺបញ្ចូលតែអ្នកទៅចាប់ហើយគ្រួសាររបស់គេត្រូវបញ្ជូនទៅព្រៃសរឬមួយក៏ការចាប់ខ្លួននោះគឺប្តីត្រូវគេចាប់ខ្លួនបញ្ជូនមកត្រង់មកស-21ចំណែកឯប្រពន្ធនឹងកូនគេចាប់បញ្ជូនទៅព្រៃស ត្រង់តែម្ដងដោយមិនមកឆ្លងកាត់នៅមន្ទីរស-21ទេលោកអាចពន្យល់បញ្ហានេះបានទេជំរាបប្រសាសន៍លោកប្រធានបើតាមខ្ញុំសន្និដ្ឋានទេ
ខ្ញុំមិនចាក់ស្ដែងរឿងនេះទេក៏ប៉ុន្តែសុំសន្និដ្ឋានថាអាចប្តីចាប់មកមុនមួយថ្ងៃអីទៅហើយប្រពន្ធចាប់មកក្រោយអត់ចូលទៅដល់គុកទេចូលមកនៅមកដល់ត្រឹមអសអែនេះហើយពួកកងពិសេសគេនាំយកទៅឲ្យខាងព្រីសអញ្ចឹងបានជាខ្ញុំហ៊ានសន្និដ្ឋានអញ្ចឹងខ្ញុំនៅចាំរឿងមួយគឺរឿងបងប្អូន វនវេតអាចិនត្រៃមកឈឹមចាប់បងវននៅនឹងមន្ទីរមកឈឹមតំណងបកលមកឲ្យខ្ញុំនៅលងាចថ្ងៃពីវិជ្ជការ1900ចិត្តសុភបីមួយថ្ងៃឬដោយពីរថ្ងៃក្រោយមកម្ដងបានគេទៅចាប់ប្រពន្ធបងជើងអន់ហើយនឹងប្រពន្ធបងវននៅពុទ្ធកវិទ្យាល័យព្រះសុរាមរិទ្ធបានយកមកចូលនឹងនេះដូច្នេះប្តីនឹងប្រពន្ធអាចចាប់មុនចាប់ក្រោយ ក៏ប៉ុន្តែបើសិនជាចូលទៅត្រូវបញ្ជូនទៅព្រីសក៏ត្រូវតែបញ្ជូនមកដល់អសអេសិនដែរគឺបច្ចុប្បន្នស្ថានីយ៍វិទ្យុសម្បុកឃុំឯបានពួកកងពិសេសគេជូនទៅទៀតទៅព្រីសហ្នឹងមិនឲ្យអង្គភាពផ្សេងទៀតចូលទៅដល់ព្រីសទេនេះបើតាមខ្ញុំវិភាគហើយនឹងសន្និដ្ឋានគឺរបៀបនេះព្រោះបញ្ហាការសម្ងាត់ដែរសូមជម្រាបលោកប្រធានបណ្ដា ឥឡូវនិយាយពីលក្ខខណ្ឌការងារវិញតើលោកអាចនិយាយប្រាប់អង្គសហការបានពីបានដែរទេអំពីទិដ្ឋភាពឬក៏លក្ខខណ្ឌនៃការងារនិងទិដ្ឋភាពរស់នៅរបស់អ្នកដែលត្រូវគេឃុំគ្រងដែលរស់នៅទីនោះ ការគ្រប់គ្រងការឃុំគ្រង របស់អ្នកនៅទីនោះមានលក្ខណៈតឹងតែងពេលធ្វើការថ្ងៃក៏គេយាមដែរយាមនេះមិនរូបភាពកាន់កំភ្លើងទេបើតាមខ្ញុំសន្និដ្ឋានខ្ញុំអត់បានទៅឃើញហើយអត់បានណែនាំបញ្ហានេះជាក់ស្ដែងទេមិនគិតមិនគូរទេក៏ប៉ុន្តែអ្នកដែល ยิมนั้นគេក៏នៅជាមួយអ្នកដែលត្រូវមានបញ្ហានឹងដែរជាមួយគ្នានឹងដល់ពេលចូលមកអ្នកត្រូវមានបញ្ហានឹងដេកផ្សេងទៅយុតិជនដែលគេការពារនឹងគេដេកផ្សេងទៅក៏ប៉ុន្តែអ្នកយុតិជនគេការពារគេនៅយាមពេលយប់នឹងអាចមានកាន់កំភ្លើងនេះបើតាមការវិភាគនឹងសន្និដ្ឋានទេអ្នកណាមានបញ្ហាដោយឡែក ជួនអីមិនហុយក៏ចាប់ទុកនឹងនោះមកយប់ពីយប់មុននឹងបញ្ជូនមកភ្នំពេញឬក៏ក៏ចាប់ទុកនឹងនោះមកយប់ពីយប់3យប់ទៅក៏លេងទៅវិញក៏ប៉ុន្តែអ្នកណាដែលត្រូវចាប់បញ្ជូនមកភ្នំពេញតើបានសេចក្តីសម្រេចពីខ្ញុំឬក៏ពីមិត្តហោដែលយ៉ាងតិចបានបញ្ជូនមកភ្នំពេញបានឬក៏បញ្ជូនត្រង់ពីព្រីសតជើងឯងក៏មានដែរ ទៅតាមលក្ខខណ្ឌនៃបញ្ហាដែលកើតមាននេះសូមបញ្ជាក់បន្តិចសូមចប់អមញ្ញមិញយើងប្រើពាក្យមួយថាអ្នកត្រូវគេឃុំគ្រងតើលោកអាចបញ្យល់បានទេថាមនុស្សដែលត្រូវគេឃុំគ្រងនៅមន្ទីរអប់រំកែប្រែស21នេះសម័យនោះគេប្រើពាក្យនិយាយសំដៅមនុស្សក្រុមនោះឯងគេប្រើពាក្យថាម៉េចជាអ្នកទោសឬក៏ជាអ្នក យ៉ាងម៉េចជាអ្នកត្រូវគេឃុំគ្រងឬក៏ជាអ្នកត្រូវទទួលរងនៅការអប់រំកែប្រែមានពាក្យនិយាយសម្ដៅគាត់ទេដូចជានៅស21គឺបានប្រើពាក្យទូទៅថាអ្នកទោសតើនៅអ្នកដែលត្រូវគេឃុំគ្រងនៅព្រៃសរហ្នឹងអាចប្រើពាក្យថាអ្នកទោសឬក៏យ៉ាងម៉េចសម័យដែលលោកគ្រប់គ្រងកាន់កាប់នៅមន្ទីរអប់រំកែប្រែព្រៃសរនោះ ជំរាបសួរលោកប្រធានពាក្យដែលប្រើនេះវាមានលក្ខណៈទូទាំងប្រទេសចំពោះមនុស្សប្រភេទនេះគេហៅថាសមាសភាពឯកសារមួយដែលនៅសល់ហើយធ្លាក់មកដល់ដៃខ្ញុំបាទនេះគឺឯកសារ សន្តិតិកម្លាំងរួមរបស់សេនាធិការ
EAN 00052 ក្នុង នេះ ត្រង់ ជួ ទី 13 នេះ គេ ដាក់ មន្ទីរ ស 21 មាន កម្លាំង ស្ថិត មាន កម្លាំង រួម 2327 នាក់ មិន គិត សមាជិកភាព ហើយ ដាន ដល់ សម្គាល់ ខាង ក្រោម គេ ទៅ ថា ស្ថិតិ កម្លាំង អង្គភាព ជុំ វិញ ភ្នំ ពេញ 36,000 ផ្លាយ នាក់ ស្ថិតិ កម្លាំង ហូប រួម ជុំ វិញ ភ្នំ ពេញ 43,810 នាក់ ដោយ មិន គិត សមាជិកភាព 1,300 នាក់ ដូច្នេះ កង សមាជិកភាព ដែល ទុក នៅ ស 24 នេះ មាន ចំនួន 1,300 នាក់ នេះ តាម ឯកសារ នេះ វា បំភ្លឺ ដូច្នេះ សូម បញ្ជាក់ ជូន លោក ប្រធាន ថា ពាក្យ ទូ ទាំង ប្រទេស គេ ប្រើ ថា ពាក្យ សមាជិកភាព មាន ន័យ ថា ធាត ពុត របស់ មនុស្ស នោះ មិន ច្បាស់ ជា មិត្ត ហើយ មិន ច្បាស់ ជា ខ្មាំង ពេល ខ្លះ កាប់ យើង ក្នុង ឋានៈ គាត់ ជា ខ្មាំង ពេល ខ្លះ គាត់ នៅ ខំ ស្មោះ ត្រង់ នឹង យើង នេះ គឺ សមាជិកភាព មាន ន័យ អញ្ចឹង សូម ជម្រាប បញ្ជាក់ ជូន លោក ប្រធាន ប៉ុណ្ណេះ សូម គោរព លោក អាច និយាយ បាន ទេ ថា តែ លោក អាច ដឹង ទេ រឿង ក្នុង ការ បែង ចែក មនុស្ស គ្រប់ គ្រង នៅ មន្ទីរ សន្តិសុខ អប់រំ កែ ប្រែ ព្រៃ ស នោះ គេ នៅ ទី នោះ មាន ការ បែង ចែក មនុស្ស ដើម្បី គ្រប់ គ្រង យ៉ាង របៀប យ៉ាង ម៉េច ទៅ មនុស្ស សមាជិកភាព ឬ ក៏ មនុស្ស ដែល ត្រូវ គេ ឃុំ គ្រង មុខ សញ្ញា ដែល ត្រូវ គេ ឃុំ គ្រង នោះ តើ ប្រតិបត្តិ ការ របស់ មន្ទីរ ព្រៃ ស នឹង គេ ធ្វើ យ៉ាង របៀប យ៉ាង ម៉េច រឿង នេះ ខ្ញុំ បាន អត់ បាន រៀប ចំ ណែ នាំ ជា បញ្ជី អី ទេ ក៏ ប៉ុន្តែ ជា គោល ការណ៍ រួម អាច ប្រជល ជូន ជម្រាប លោក ប្រធាន បាន គេ ត្រូវ ចែក ពួក សមាជិកភាព ជា 3 ពួក 3 ក្រុម 3 ផ្នែក ដាច់ ដោយ ឡែក ពី គ្នា ទៅ តាម ធាត ពិត ទៅ តាម ចំហ របស់ បុគ្គល ទាំង អស់ នោះ មក ក្រុម ដែល ល្អ ជាង គេ មក ក្រុម ទៀត ដែល មាន លក្ខណៈ មធ្យម ហើយ មក ក្រុម ទៀត ដែល មាន លក្ខណៈ អាច បំផ្លាញ យើង គឺ ពិត ជា ចែក អញ្ចឹង ជា ទូទៅ ត្រូវ តែ ចែក អញ្ចឹង ដូច្នេះ ខ្ញុំ សូម បញ្ជាក់ ថា បើ តាម ការ វិភាគ និង ការ តាម ការ សន្និដ្ឋាន ដោយ យល់ ពី មេគា នយោបាយ របស់ បក ខ្ញុំ សូម វិភាគ ជូន សន្និដ្ឋាន ជូន លោក ប្រធាន ប៉ុណ្ណេះ ការ បែង ចែក ប្រភេទ មនុស្ស សមាជិកភាព ឬ ក៏ មុខ សញ្ញា ដែល ត្រូវ ឃុំ គ្រង នៅ មន្ទីរ អប់រំ កែ ប្រែ ព្រៃ ស នឹង មាន គោល បំណង យ៉ាង ម៉េច ទៅ ជំរាប ប្រសាន លោក ប្រធាន ទី 1 មាន គោល បំណង ចាត់ ចែង ឲ្យ គេ ធ្វើ ពលកម្ម កសាង ខ្លួន នៅ ក្នុង ពលកម្ម កសាង ខ្លួន នៅ ក្នុង ការ គោរព វិន័យ របស់ អង្គភាព ជា ពួក ជា ក្រុម ឲ្យ ចេះ ស្ដាប់ មេ នេះ គឺ បញ្ហា សំខាន់ ទិស ដៅ ទៅ ប៉ុណ្ណឹង ឯង ឲ្យ គេ ខំ ធ្វើ ការ ងារ ពលកម្ម ឲ្យ បាន ចម្រើន មក ខាង បក ក្នុង ការ បង្ក បង្កើន ផល ផង ហើយ ក៏ ឲ្យ គេ រៀន ចេះ ស្ដាប់ មេ ឲ្យ គេ កុំ ឲ្យ គេ ជ្រើស បើស ប្រឆាំង នឹង បក ទោះ បី ក្នុង លក្ខខណ្ឌ អី ក៏ ដោយ ក៏ ឲ្យ គេ ចេះ គោរព អញ្ចឹង នេះ សូម នំពរ បើ តា បិច គឺ ប៉ុណ្ណឹង ឯង សូម ជម្រាប លោក ប្រធាន
ជាមនុស្សបីប្រភេទឬក៏បីកម្រិតនៅក្នុងមជ្ឈមណ្ឌលអប់រំកែប្រែព្រៃសរនេះ ជំរាបប្រសាសន៍លោកប្រធានខ្ញុំមិនចាក់ស្ដែងទេក៏ប៉ុន្តែខ្ញុំអាចសន្និដ្ឋានថាការបែងចែករវាងរបបអាហារមិនសំខាន់ទេក្នុងបញ្ហានេះដែលសំខាន់ក្នុងបញ្ហាតាមដានខ្លាំងជាងព្រោះសមាសភាពទី3ដែលយើងខ្ញុំចាត់ទុកជាអាក្រក់នេះតែស្រួលមិនស្រួលគេធ្វើឲ្យអន្តរាយដល់យើងខ្ញុំដល់អង្គភាព ដូច្នេះការតាមដានគាត់ធ្ងន់ហើយការសម្រេចដកពួកនេះមកឃុំឃាំងនៅភ្នំពេញក៏វាស្រួលជាងវាសម្រេចមិនសូវជាពិនិត្យបច្ច័យអីខ្លាំងខ្លាពេកទេដូច្នេះវាដេតខុសគ្នាអីនោះទៅវិញទេនេះបើតាមការចងចាំរបស់ខ្ញុំខ្ញុំសូមបញ្យល់ប៉ុណ្ណេះជំរាបប៉ុណ្ណេះសូមជំរាបប្រសាអរគុណសំណួរមួយទៀតសួរថា ការបែងចែកជាបីកម្រិតដូច្នេះតើនៅក្នុងកន្លងអំពីប្រតិបត្តិការមានការប្រែប្រួលទេប្រែប្រួលឧទាហរណ៍ថាលើនៅក្នុងក្រមល្អវាអាចមានកំហុសយើងអាចបញ្ជូនទៅបញ្ចូលទៅក្នុងក្រមកម្រិតមធ្យមឬក៏កម្រិតមធ្យមវាអាចបញ្ជូនទៅកម្រិតធ្ងន់ឬក៏ត្រឡប់មកវិញបើន័យថាអាចបញ្ជូនពីធ្ងន់មកកម្រិតពីឬក៏កម្រិត1វិញដោយសារមូលហេតុបានកសាងគុណសម្បត្តិអីអញ្ចឹង តើមានលក្ខណ្ឌនៃការវិនិច្ឆ័យឬក៏ការចាត់ចែងដូចនេះដែរទេអាចមានក៏ប៉ុន្តែពីកម្រិតទី1ដែលល្អនោះតែកម្រិតទី2អាចច្រើនជាងពីកម្រិតទី2មកកម្រិតទី1អាកម្រិតទី2មកកម្រិតទី1ខ្ញុំជឿថាមានតិចពីកម្រិតទី3មកកម្រិតទី2 ប្រហែលជាមិនមានផងក៏មិនដឹងច្រើនតែពីកម្រិតទី3មកភ្នំពេញឬក៏ទៅជើងឯងនិយាយអំពីពេលវេលាធ្វើការងារវិញតើលោកអាចចងចាំបានទេអំពីពេលវេលាត្រូវធ្វើការងារធ្វើពលកម្មនៅទីនោះទី1ថាមនុស្សទាំងអស់នឹងតម្រូវឲ្យធ្វើការងារអ្វីខ្លះហើយពេលវេលាកំណត់ ក្នុងការធ្វើប្រចាំថ្ងៃនេះយ៉ាងដូចម្តេចជំរាបប្រសាសន៍លោកប្រធានពួកនេះអត់មានធ្វើការងារអីក្រៅអំពីបង្កបង្កើនផលទេជាពិសេសបង្កបង្កើនផលស្រូវតែម្ដងហើយដល់ពេលផុតរដូវស្រូវមានជីកបន្លែក្នុងបរិបេណនឹងហើយរៀបចំភ្លឺស្រែអីហើយនឹងដាំបន្លែបង្ការ ឧទាហរណ៍ដូចទំលងជ្វាអីប៉ះបើបន្ថែមពីលើរបបអង្គឲ្យខ្លួនឯងសរុបមកការងារសំខាន់របស់ពួកអស់នេះគឺបង្កបង្កើនផលសំខាន់គឺបង្កបង្កើនផលស្រូវបង្កបង្កើនផលស្បៀងរួមផ្សំមានទំលងជ្វាទំលងមីនេះជាដើមហើយនឹងបង្កបង្កើនផលបន្លែបង្ការចិញ្ចឹមសត្វដើម្បីឧបត្ថម្ភខ្លួននិងឧបត្ថម្ភអង្គភាពប៉ុណ្ណឹង នេះអំពីកម្រិតការងារឯចំណែកពេលវាធ្វើការងារយ៉ាងតិចណាស់ក៏8ម៉ោងក្នុងមួយថ្ងៃដែរយ៉ាងតិចណាស់ក៏8ម៉ោងក្នុងមួយថ្ងៃដែរតិចផុតលេខហើយដូច្នេះអាចពេលខ្លះត្រូវងើបពីយប់ទៅធ្វើការនៅពេលសម្រុកខ្លាំងដូច្នេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះតើគាត់ពួកគាត់មានតម្រូវឲ្យធ្វើការនៅពេលយប់ដែរទេ ជំរាបប្រសាសន៍លោកប្រធានពេលយប់បើខែភ្លឺអាចមានតម្រូវឲ្យធ្វើដែរមានការឈប់សម្រាកទេឧទាហរណ៍7ថ្ងៃឈប់សម្រាក1ថ្ងៃឬក៏10ថ្ងៃឈប់សម្រាក1ថ្ងៃអីចឹង
ឬក៏កលាស់ខែឈប់សម្រាប់មួយថ្ងៃអញ្ចឹងឬក៏ធ្វើការជាប់ដោយមិនមានកំណត់និងមានរបបឲ្យឈប់សម្រាប់ទេជំរាបប្រសាសន៍លោកប្រធានរបបដល់ថ្ងៃឈប់មួយថ្ងៃនេះមិនដំបងមានកំណត់ក៏ប៉ុន្តែដល់ក្រោយមកអត់មានកំណត់ទេទាំងខ្ញុំទាំងគេធ្វើការគ្មានស្គាល់អាទិត្យស្គាល់ច័ន្ទអីទេគ្រប់តែពេល ដូច្នេះគ្នានេះកងសមាជិកភាពនឹងវាជាងខ្ញុំជាកម្មាភិបាលនៅទីទៀតដូច្នេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះនៅទីនោះមានសត្វពាហនៈសម្រាប់ប្រើប្រាស់ក្នុងការភ្ជួររាស់ដឹកជញ្ជូនអី អញ្ចឹងទេហើយបើមានមានច្រើនទេឬក៏តិចជំរាបប្រសាសន៍លោកប្រធានបើមានក៏តិចណាស់នេះសូមជំរាបបញ្ជាក់ប៉ុណ្ណឹងដល់ពេលត្រូវការភ្ជួរគឺប្រើចបកាប់ដាក់ជាជួរអញ្ចឹងកាប់ ជាទូទៅកងតបនៅភ្នំពេញចូលចិត្តសឹងតែទាំងអស់គ្រប់អង្គភាពសុទ្ធតែរបៀបនឹងកាប់នឹងចោបកាប់សូមជំរាបប្រសាទលោកប្រធានប៉ុណ្ណេះតើមានការរៀបចំក្នុងការភ្ជួរដីដោយវិធីឲ្យមនុស្សអូអ្នកគាល់ភ្ជួរដីដែរទេនៅទីនោះ ខ្ញុំបាទមិនហ៊ានអះអាងថាអត់ទេអង្គភាពទាំងអស់នៅភ្នំពេញក៏មានបញ្ហានេះខ្លះដែរស្ទើរតែគ្រប់អង្គភាពដូច្នេះសូមបញ្ជាក់ជូនប៉ុណ្ណេះបើមានក៏តិចនិយាយអំពី ភាពតឹងរឹងនៃវិន័យតើអ្នកដែលសមាជិកភាពដែលលោកហៅថាសមាជិកភាពមិញហ្នឹងហើយឬក៏ហៅថាអ្នកដែលត្រូវគេគុំគ្រងហ្នឹងមានសិទ្ធក្នុងការដើរហើរនៅក្នុងរង្វង់នៃក្របខណ្ឌដីរបស់មន្ទីរស-21ហ្នឹងដែរឬទេឬក៏អាចចាក់ចេញពីកន្លែងនោះទៅកាន់ទីកន្លែងផ្សេងបានដែរឬទេ ជំរាបប្រសាទលោកប្រធានគ្មាននរណាមានសិទ្ធឲ្យអ្នកណាចេញក្រៅអង្គភាពទេនេះជាទូទៅនៅភ្នំពេញខ្ញុំសូមលើកឧទាហរណ៍ភ្នំពេញចុះវាចាក់ប្រធានមានតែសូមលើកឧទាហរណ៍ជូនជាកំណត់ឲ្យយល់បញ្ហានៅភ្នំពេញកម្មាភិបាលសួរចម្លើយនឹងដែលគេឃុំក្រុងខ្លាំងជាងគេមិនឲ្យអ្នកឯងចេញ ពីពួកមួយទៅពួកមួយមិនឲ្យនឹងនិយាយគ្នាទៅទៀតមិនឲ្យនិយាយគ្នាពីរឿងសារសំខាន់ឯកសារនេះវាតឹងដល់ប៉ុណ្ណឹងដូច្នេះគ្នានេះសមាជិកភាពនៅខាងព្រីសរគ្មានសិទ្ធដើរចេញទៅអង្គភាពផ្សេងទេហើយលេខាស21នេះប្រធានស21នេះគ្មានសិទ្ធឲ្យអ្នកណាចេញក្រៅអង្គភាពទេដោយឡែកក្នុងអង្គភាពជាមួយគ្នា កងភ្ជួរជាមួយគ្នាឬកងកាប់ដីជាមួយគ្នាគេអាចនិយាយគ្នាជាធម្មតាក៏ប៉ុន្តែគ្មានសិទ្ធអ្នកឯងដើរទៅជួបកងផ្សេងទៀតនៅក្នុងស-21នឹងទេទៅមិនបានតែអ្នកឯងទៅខុសវិន័យត្រូវមានទណ្ឌកម្មដូច្នេះសិទ្ធនៃការដើរហើក៏មានកំណត់សិទ្ធនៃការនិយាយស្ដីក៏មានកំណត់ក្នុងក្របខណ្ឌកងរបស់ខ្លួន ក្នុងកងរបស់ខ្លួននេះបានតែសួរតិចតួចមួយម៉ាត់២ម៉ាត់និយាយចំអន់គ្នាលេងប៉ុណ្ណឹងទេដល់ទីទានអីអីអានឹងដល់ពេលយុគគេមានប្រជុំដូច្នេះខ្ញុំសូមនិយាយអំពីសិទ្ធិនៃការដើរហើរនិងសិទ្ធិនៃការនិយាយស្ដីវាមានលក្ខណៈប៉ុណ្ណឹងសម្រាប់ទូទៅនៅស-21ភ្នំពេញក៏ដូចជានៅស-21ព្រីសតដែរសូមគោរពនិយាយការជូនប៉ុណ្ណេះ
chẳng chẳng bị chẹt tịch đấy mà đây thà tiền bộc lực nợ mình ti sản xuất so với hay môi mà chạm mình đâu không bính cả đôi chi mình ti học rung cài prai prai sau đây tiền bộc lực ní cứ ti mũi cầm hận mình miền ca bắt tay tiệt tông khi nghề nghề tí mà đây thà miền ca tăng tay vì cầm mũi từ cầm mũi hay ti pí cứ mình ỏi miền ca anh nhát ở miền ca chụp tấm rạ thì đôi chi từ lấy tiền ដើម្បីសួរសុខទុក្ខឪពុកម្ដាយជាដើមអញ្ចឹងមែនទេជំរាបប្រសាលោកប្រធានរឿងនេះគ្មានទេរឿងទៅលេងផ្ទះសួរសុខទុក្ខឪពុកម្ដាយគ្មានតលសោះសំយោអស់គេខ្មាស់ទៅចុះសំបីតែខ្ញុំបាត់ខ្លួនឯងនេះក៏មិនដែលបានពេលសុំច្បាប់មេទៅលេងជាមួយទៅជំរាបសួរម្ដាយផងមានតែម្ដាយខ្ញុំគាត់មកមិនអត់ទៅស្ទងទេតាំងពីការហើយខ្ញុំទៅបានមួយផ្លេតជូនម្ដាយត្រឡប់ទៅវិញប្រែនោះលេងបានទៅរហូតដូចនេះក្នុងអង្គភាពទាំងមូលតែឃើញមេធ្វើអញ្ចឹងហើយអាមេបើតឹងតែងប៉ុណ្ណឹងហើយគ្មានណាហ៊ានទេនេះសូមជំរាបលោកប្រធានប៉ុណ្ណេះនៅមន្ទីរសន្តិសុខស24ឬក៏ប្រិសរនេះតើមានផ្នែកខាងពេទ្យដើម្បីជួយព្យាបាលក្នុងករណីមានជំងឺដែរទេហើយបើមានតើស្ថានភាពនៃសេវាខាងពេទ្យនោះយ៉ាងដូចម្ដេចដែរសេវាសុខាភិបាលនៅទាំងអស់ស21ទាំងមូលរួមទាំងមជ្ឈមណ្ឌលភ្នំពេញរួមទាំងមជ្ឈមណ្ឌលប្រិសរអនដោយខ្ញុំបានរៀបការជូនអង្គសវនាការយើងរួចហើយមុនដំបូងមានពេទ្យម្នាក់ឈ្មោះមិត្តអឺហៅមិត្តសិទ្ធដល់ក្រោយមកដកគាត់ទៅឡើងមន្ត្រីដល់ក្រោយមកដកមន្ត្រីទៀតនៅភ្នំពេញសឹងទៅរកពេទ្យប្រើគ្មានផ្ទាល់ខ្លួនខ្ញុំខ្លួនឯងទៅពឹងពេទ្យ2នាក់ជាដុកទ័រចាស់ស្រីស្រីទៅវិញជាអ្នកទោសខ្ញុំមកប្រើទីមួយក្មួយនួនជាឈ្មោះនាងសិនសំទោសឈ្មោះនាងឡាញ់តារាហៅថនហើយទី2ពេតមកពីសូវៀតឈ្មោះហាក់ផដេតហៅវឿនពឹងតែងចង់ទៅវិញទេដូច្នេះនិយាយសរុបមួយម៉ាត់មកវិញគំថាតែនៅមជ្ឈមណ្ឌលព្រីសរសូមមិនតែនៅភ្នំពេញសេវាសុខាភិបាលវេទនាណាស់យ៉ាប់ណាស់អត់មានខ្ញុំអត់មានបានគិតគូរប្រចង់ផ្ដើមឲ្យរៀនពេតអីថែមទៀតទេអត់មានសោះតើខ្លួនខ្ញុំគឺអត់បានគិតគូរបញ្ហានេះទេសូមគោរពរាយការណ៍ជូនប៉ុណ្ណេះចុះស្ត្រីដែលមានផ្ទៃពោះមិញគឺខ្ញុំរៀបរាប់មិញដូចជាមានច្រើនអ្នកមាន8អ្នកមានផ្ទៃពោះហើយពោះធំចិត្តឆ្លងទន្លេហើយការិការហ្នឹងថ្ងៃទី7ខែមេសា77តើក្រក់ពួកគាត់ហ្នឹងអីឆ្លងទៅលេយ៉ាងម៉េចទៅហើយនៅទីនោះមានឈ្មោះមានអីទេបើសេវាខាងពេទ្យនឹងវាអន់ដូចនេះជំរាបប្រសាទលោកប្រធានបញ្ហាស្រីដែលមានផ្ទៃពោះឆ្លងទៅលេហើយគ្នាជាសមាជិកភាពអត់មានសិទ្ធចេញទៅឆ្លងទៅលេនៅពេទ្យរត់ឯខាងក្រៅទេគឺដំណើរការនៅក្នុងនោះខ្ញុំមិនបានដឹងច្បាស់ថាតើអ្នកណាជាឈ្មោះឬមួយឈ្មោះសម័យដែលបានរៀនសូត្របច្ចេកទេសឈ្មោះខ្លះឬក៏ឈ្មោះបុរាណខ្ញុំអត់ដឹងទេដូច្នេះវាជាការមិនបានគិតគូរដែលខ្ញុំយកចិត្តទុកដាក់ដល់សេវាសុខភាពព្រោះខ្ញុំអត់មានបានគិតគូរដល់សេវាសុខភាពរបស់គំនិតថារបស់ក៏ពួកសមាជិកភាពសម្បីរបស់អង្គភាពខ្លួនឯងក៏អត់បានគិតគូរដែរនេះសូមជំរាបដោយត្រង់ដឹងថាប្រព័ន្ធឆ្លងទន្លេគ្រប់ខែបញ្ជូនទៅពេទ្យរដ្ឋដឹងតែប៉ុណ្ណឹងហើយនៅប្រព័ន្ធកម្មាភិបាលផ្សេងទៀតដែលឈឺពោះឆ្លងទន្លេបញ្ជូនទៅពេទ្យរដ្ឋដូច្នេះខ្ញុំផ្ទាល់ខ្លួនមានកំហុសនឹងអត់បានគិតគូរអីទាំងអស់សេវាខាងសុខភាពសូមរាយការណ៍ជូនប៉ុណ្ណេះចុះរបបហូបចុកវិញតើវាមានលក្ខណៈយ៉ាងម៉េចដែរមិញលោកថាការបែងចែកមនុស្ស
ជាបីកម្រិតកម្រិត1កម្រិត2កម្រិត3កម្រិត Hay thầm lúa bánh hà thua tha là bò hộp chọc nắng và thiệp cho mùi nâng nhẹ tô nơi mình thì sản sọc xòm phải mùi rung pính ta vì mình là cả nạ đôi khí rồi có viên là cả nạ và xài chiền chúng mình đã phát lộ bật thiên mình dự ẩm bì rộng bò hộp chọc rộng bộ xe mát xếp hiếp và xài chiền របប ហូប ចុក របស់ ពួក អ្នក ទោស ដែល ជាប់ ឃុំ ខាំង នៅ ភ្នំ ពេញ ប្រសើរ ឆ្ងាយ បើ ប្រៀប ធៀប របៀប នេះ សេវា សុខភាព របស់ ពួក សមាជិក ក៏ ល្អ ជាង សេវា សុខភាព របស់ អ្នក ទោស នៅ ភ្នំ ពេញ ក៏ ប៉ុន្តែ អ្នក ខ្លះ ដែល ចម្លើយ មាន សារៈ សំខាន់ ខ្លាំង មែន ទែន សេវា សុខភាព ខ្លាំង ណាស់ រកខាងត្រូវធ្វើមិនគាត់គង់អឺរស់ដើម្បីសួរចម្លើយចំងានគេចេញដូច្នេះវាមានលក្ខណៈពិសេសខ្លះហើយនឹងលក្ខណៈទូទៅខ្លះលក្ខណៈទូទៅអ្នកទោះនៅភ្នំពេញសេវាហូបចុកសេវាសុខភាពអន់ជាងពួកសមាជិកនៅព្រៃសរនេះគឺលក្ខណៈទូទៅសូមរាយការណ៍ជូនលោកប្រធានប៉ុណ្ណេះសូមនៅ សាលារដ្ឋអនុញ្ញាតមកទីអប់រំកែប្រែព្រៃសរហ្នឹងតើមានកម្មការជាផ្នែកនៃការសួរចម្លើយឬក៏ទរុណកម្មអីដែរទីជំរាបប្រសាសន៍លោកប្រធានបើតាំងខ្ញុំចាំគឺអត់ទេព្រោះអីព្រោះបើសួរចម្លើយនៅឯណោះអ្នកណាយកចម្លើយមកឲ្យខ្ញុំចា មកខ្ញុំសិញឯអ្នកណាតែងតាំងកម្មាភិបាលឲ្យសួរចម្លើយនៅនោះអត់មានទេដូច្នេះខ្ញុំមិនជឿថាមានការសួរចម្លើយធ្វើទិរណកម្មនៅព្រៃសរដោយគ្មានការអនុញ្ញាតពីខ្ញុំទេនឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះប៉ុន្តែអាចមានឯកសារអាចមានចម្លើយអ្នកដែលរស់នៅមានជីវិតទីនោះជាច្រើនថានឹងមានហើយមានកន្លែង ជាពិសេសជាពួកគម្រិត3តែម្ដងគឺត្រូវទទួលរងនៅការសួរចម្លើយនិងធ្វើទរណកម្មនៅក្នុងនោះមានការវាយដំហើយនឹងឆក់ខ្សែភ្លើងផងយើងអាននៅ អង្គហេតុព្រមព្រៀងនៅព្រៃសរកថាខណ្ឌ232នៅព្រៃសរអ្នកយាមបានវាយដំឬជេរប្រមាថអ្នកទោសនៅពេលដែលពួកគេធ្លាក់ខ្លួនឈឺឬធ្វើការមិនបានល្អលោកបានឆ្លើយថាមិនតវ៉ាទី2គឺពី233នៅក្នុងបន្ទប់1នៅមន្ទីរសន្តិសុខព្រៃសរអ្នកទោសប្រុសស្រីត្រូវបានធ្វើ សួរចម្លើយដោយប្រើខ្សែភ្លើងឆក់មិនតវ៉ា334អ្នកដែលត្រូវបាន លោកជាមួយនឹងសហប្រជាញ្ញាអញ្ចឹងវាផ្ទុយពីអ្វីដែលលោកបដិសេធមិញបានន័យថាលោកមិនតវ៉ាការមុនលោកបានពន្យល់ហើយឥឡូវលោកក៏តង្កល់លើអ្វីដែលយើងបានអានមិញនេះគឺអង្គហេតុព្រមព្រៀងនៅចំណុចត្រង់ខគឺព្រៃសរនេះកថាខណ្ឌ 232 233 234អំបញ្ញមាននេះថាម៉េចទៅ
Khmer some Jumriya Panjata Kasu Jumlai I mean Kapontai Khmer Kajak Tang Tram Tarte Mundung Panjun Mopnum Pinjun I admit who got Jerum got out Kisu, which I had a kim to say Mantawa. But when you bring chucks, I plung, which a panyaham with the light. ខ្ញុំមិនជឿថាមានខ្សែភ្លើងនៅឯណោះទេມັນមានម៉ាស៊ីនភ្លើងឯណាពីវាពីកាលអញ្ចឹងទេសរុបមកការសួរចម្លើយនៅឯណោះគឺអាចមានក៏ប៉ុន្តែມັນមានការចាប់តាំងហើយມັນមានការបញ្ជូនឯកសារមកឲ្យខ្ញុំទៅសេចាហើយរីកាទៅលើទេដូច្នេះខ្ញុំមិនទទួលស្គាល់ឯកសារនេះទេក៏ប៉ុន្តែការលួចធ្វើអាចមាន ដូច្នេះមិនតវ៉ាក្នុងសភាពការដែលមិនហ៊ុយក៏អាចលួចធ្វើនៅទីអប់រំកែប្រែប្រិសរហ្នឹងតើមានបុគ្គលិកនៃមន្ទីរអប់រំកែប្រែប្រិសរត្រូវបានទទួលវិន័យហើយបញ្ចូលទៅជាមនុស្សសមាជិកភាពនៃការគុំក្រងមន្ទីរប្រិសរដែរឬទេ ជំរាបសួរលោកប្រធានមនុស្សដែលនៅអប់រំគេនៅគ្រប់ក្រងគេនៅព្រៃសរបើមានខុសម្ដងទៀតភាកច្រើនមិនបញ្ចូលទៅក្នុងសមាជិកភាពទេខុសធ្ងន់រីកាសុំសេចក្តីអនុម័តពីខាងលើហើយយកមកភ្នំពេញតម្រង មនុស្សដែលចាប់ខ្លួនបញ្ជូនមកមន្ទីរស.21មជ្ឈមណ្ឌលភ្នំពេញបូកទាំងការបញ្ជូនទៅត្រង់ទៅជើងឯកផងទាំងបុគ្គលិកនៃមន្ទីរអប់រំកែប្រែប្រិសរទាំងអ្នកទោសឬក៏គេហៅថាអ្នកសមាជិកភាពនោះមានប្រហែលប្រមាណទៅសរុប ហើយចំនួនប្រមាណដែរលោកអាចប៉ាន់ប្រមាណប្រហែលបានទេមិនចាំបាច់ជាក់លាក់ទេគាត់ថាប្រហែលបើពួកសមាជិកខ្ញុំនេះប្រសាសន៍លោកប្រធានបើពួកសមាជិកនេះចាប់ចូលយកមកភ្នំពេញប្រហែលជាលើស100នាក់សរុបទៅ3ឆ្នាំនេះប្រហែលជាលើស100នាក់3ឆ្នាំប្លាយនេះដោយឡែក បុគ្គលិករបស់អង្គភាពយុតិជនដែលគ្រប់គ្រងការងារនៅព្រីសនេះតិចទេមិនដល់100នាក់ទេប្រសរុបទាំងអស់បុគ្គលិកនៅស.21ដែលត្រូវចាប់ចងវាមានត្រឹមតែ100ជាងដូច្នេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះ សូមលោកប្រធានបើកមីក្រូនៅត្រង់កថាខណ្ឌ190នៃអង្គហេតុព្រំព្រៀងបានសរសេរដូចនេះយ៉ាងហោចណាស់មានមនុស្សចំនួន 571 នាក់ដោយរួមបញ្ចូលទាំងអ្នកទោសនិងបុគ្គលិកមន្ទីរស.24 ខ្លួនឯងផងត្រូវបានចាប់បញ្ជូនពីមន្ទីរស.24 ទៅកាន់ ទួលស្លែងលោកបានឆ្លើយថាមិនតវ៉ាអញ្ចឹងលេខនេះអាចមានខុសគ្នាច្រើនហើយលេខនៅក្នុងលេខនេះគឺប្រើដល់ដល់71បានន័យថាលេខមានទួលលេខជាក់លាក់លោកគាត់សម្គាល់ឬក៏មានការនេះត្រង់ចំណុចនេះយ៉ាងម៉េចខ្លះទៅចង់មានមតិយោបល់ត្រង់ចំណុចនេះយ៉ាងម៉េចខ្លះវាអាចឃ្លាតខុសគ្នាឆ្ងាយមិញណា
ខ្ញុំរៀបប្រសាសន៍លោកប្រធានមួយជាតួលេខខ្ញុំគោរពតាមតួលេខដែលមានច្បាស់លាស់អញ្ចឹងមួយទៀតជាការចងចាំវិញវិញវាន់អញ្ចឹងហើយខ្ញុំសូមគោរពតាមតួលេខដែលមាន យើងមិនសួរថាអ្នកណាជាអ្នកសម្រេចក្នុងការចាប់ខ្លួនបុគ្គលិកនៃមន្ទីរសន្តិសុខស 21 ទៅសកកម្មសរ21មកចាប់មនុស្សភ្នំពេញឬក៏បញ្ជូនផ្ទាល់ត្រង់ទៅជើងឯកអង្គភាពណាទៀតទទួលបន្ទុកប្រតិបត្តិការជំរាបប្រសាទលោកប្រធានកិច្ចការអស់នេះខ្ញុំជាអ្នកសម្រេចបញ្ជាឲ្យមិត្តហោគេចាត់ចែង ដូច្នេះគ្មានទៅណារួចពីកងពិសេសទេដែលត្រូវចាត់ចែងកិច្ចការអស់នេះជាទូទៅតើប្រតិបត្តិការនឹងធ្វើឡើងនៅពេលយប់ឬក៏នៅពេលថ្ងៃនៅអង្គភាពតែមួយដូច្នេះខ្ញុំជឿថាធ្វើនៅពេលថ្ងៃចាប់មិនហុយក៏ធ្វើនៅពេលថ្ងៃ នេះខ្ញុំទៅបញ្ជាការសកម្មភាពចាប់នឹងតម្រងមិនហុយធ្វើនៅពេលថ្ងៃតាមពាក្យស្លោកហៅទៅរៀនឬហៅទៅធ្វើការនេះគឺខ្ញុំជឿថាពេលថ្ងៃច្រើនជាងពេលយប់ប្រើទៅវិញទេការចាប់នុនហុយឬក៏ហុយស្រែមានចាប់ប្រពន្ធ ឬក៏កូនរបស់គាត់ទៅជាមួយដែរទេខ្ញុំរៀបប្រសាសន៍លោកប្រធានដែលខ្ញុំទៅបញ្ជាប្រតិបត្តិការចាប់នឹងខ្ញុំទៅចាប់តែមិនហុយទេចំណែកប្រពន្ធគាត់ហើយនិងកូនគាត់ទុកឲ្យមិនហុយគេដោះស្រាយក្រោយបន្ទាប់មកទៀតគេដោះស្រាយចុះធ្វើម៉េចកុំឲ្យទៅរត់រួចនេះពិត អញ្ចឹងបានសេចក្តីថាប្រពន្ធរបស់ហ៊ុយស្រែដែលជាប្រធាននៃមជ្ឈមណ្ឌលប្រិយសរសមាជិកនៃគណៈកម្មាធិការស21ដែលទទួលបន្ទុកប្រិយសរនឹងកូនរបស់គាត់ក៏ត្រូវចាប់នឹងកំទេចដែរមែនទេជំរាបប្រសាសន៍លោកប្រធានរឿងនេះពិតកំទេចមិនហ៊ុយត្រូវចាប់មុន 6 មករាតាមខែគាត់គឺ ចាប់ថ្ងៃ6ធ្នូ1718ហើយយ៉ាងណែមិត្តឃឿនប្រហែលជាក្រោយនោះមួយថ្ងៃហើយនឹងកូនគាត់កូនប្រុសមួយករណីដែលជាមូលហេតុនាំឲ្យចាប់នុនហុយហៅហុយស្រែនេះតាមអ្វីដែលលោកបាននិយាយច្រើនលើកច្រើនសារហើយដោយសារមានកំហុសមួយដែលបរិបដោយឲ្យ នារសារបស់គាត់ឬក៏អ្នកកាន់តេអូរបស់គាត់រត់កិច្ចខ្លួនអញ្ចឹងមូលហេតុចម្បងហើយសំណួរសួរថាបញ្ហាដែលបាតុភាពដែលកើតឡើងនោះអ្នកណាជាអ្នករាយការណ៍មកលោកឬក៏លោកដឹងតាមរយៈអ្នកណាជំរាបប្រសាសន៍លោកប្រធាន មូលហេតុដែលនាំឲ្យឈានទៅដល់ការចាប់ខ្លួនមិត្តហុយវាមានហោហាយជាច្រើនមកខ្ញុំភ្លេចអស់ហើយក៏ប៉ុន្តែមូលហេតុគន្លឹះហើយជាចុងក្រោយនេះគឺអ្នកកាន់តេអូរបស់គាត់រត់ដូច្នេះរឿងរ៉ាវជាហោហាយមកហើយនេះជាការសង្កេតតាមដានអប់រំរបស់ខ្ញុំនឹងមិត្តហុយទៅលើមិត្តហុយ ជាពិសេសមិត្តហោទៅលើមិត្តហុយនឹងឯង
ដូច្នេះរឿងដែលខ្ញុំដឹងពីរឿងមិត្តហុយយ៉ាងម៉េចហើយជាពិសេសដល់ក្រោយមកអ្នកកាន់តេអូគាត់រត់រួចមិត្តហុយនឹងរត់មកប្រាប់ខ្ញុំថាវារត់រួចហើយហើយគាត់មករៀបការអញ្ចឹងអញ្ចឹងអញ្ចឹងវាលើកបៀបដូចជាវាមិនសូវសមហេតុផលខ្ញុំពីគ្រោះជាមួយមិត្តហុយទៅឃើញមិនសូវសមហេតុផលរៀបការទៅខាងលើដោយសំណុំរឿងមិត្តហុយនោះពីអស់សុំទោសមិត្តហុយនុនហុយនេះពីលើកមុនមកវាមានខ្ញុំសូមអនុញ្ញាតខាងលើចាប់ពូនួននឹងខ្ញ
ກັດອັນກັດສົກເກັດປານນະເປັນໃຫ້ຂ້ອຍຄຽມລີກາໄປມົນໂຮຫາຍມາປຸນວົນສົມມືຫມົກບັດຫຸຍມາດອງຂ້ອຍນໍາຕະຖືການຕັ້ງໃບຍັດໃນບໍລິໄກລາຕັ້ງຂ້ອຍຕຶງມັດຫໍຕຶງມັດຫຸຍດຽວນີ້ການໄດ້ຂ້ອຍມັດຫໍຫາຍນັ້ນຄັ້ງເລີຍຍົນໄປບັນຫາມັດຫຸຍຈານໄດ້ຕັ້ງລໍາຄຽນຕໍ່ກາສໍາຫຼັດປຸສໍາຫຼັດຄະນະກໍາມະຕິການປະອັງກະພິບ 1 1 ច្បាស់លាស់ក៏ប៉ុន្តែរឿងសូមបញ្ជាក់ជូនថាដែលខ្ញុំចាំហើយដែលទុកជាបញ្ហាចម្បងគឺរឿងដែលគាត់ឲ្យអ្នកកាន់តេអូរបស់គាត់រួចនេះខ្ញុំសូមបញ្ជាក់ជូនលោកប្រធានប៉ុណ្ណេះនៅក្នុងការដែលដកចេញនោះទាំងបុគ្គលិកទាំងបុគ្គលិកនៃមន្ទីរអប់រំកែប្រែព្រៃសរ ទាំងសមាជិកភាពឬក៏អ្នកត្រូវគេគ្រប់គ្រងនៅទីនោះដែលយកទៅសម្លាប់ផ្ទាល់នៅឯជើងឯងសួរថាទី1គឺប្រព្រឹត្តទៅប្រហែលជាប្រមាណលើកដែរបញ្ហាទី2សួរថាតើបញ្ជីដកចេញមនុស្សពីព្រៃសរទៅសម្លាប់នៅជើងឯងនឹងធ្វើរបៀបយ៉ាងម៉េច រឿងជាក់ស្ដែងខ្ញុំក្រាបមិនបានទេទាំងបញ្ជីទាំងកិច្ចប្រតិបត្តិការប្រមាណលើកខ្ញុំក្រាបមិនបានទេសូមជម្រាបលោកប្រធានបណ្ឌិតក៏ប៉ុន្តែគ្រាន់តែក្រាបបានជាគោលចាប់យុតិជនពិតប្រកបត្រូវតែប្រាប់ខ្ញុំដើម្បីខ្ញុំបានសុំយោបល់សម្រាប់ពីខាងលើនេះសិទ្ធរបស់យុតិជនវាអញ្ចឹង ឯងចំណែកចាប់ពួកសមាជិកភាពជាពិសេសចាប់ពួកកម្រិត3ខ្ញុំមិនសូវជាយកចិត្តទុកដាក់ទេគេសម្រេចទេចុះដូច្នេះចាប់ប្រមាណលើកប្រមាណលើកគឺខ្ញុំក្រាប់មិនបានរឿងជាក់ស្ដែងសូមជម្រាបលោកប្រធានប៉ុណ្ណេះអញ្ចឹងអាចនិយាយបានថាការបញ្ចេញមនុស្សពីស24ទៅ សម្រាប់នៅជើងឯងហ្នឹងអាចនៅក្រៅបញ្ជីដែរទេនៅក្រៅបញ្ជីរួមដែរទេខ្ញុំមិនហ៊ានអះអាងច្បាស់លាស់ទេគ្រាន់តែហ៊ានប៉ាន់ប្រមាណថាប្រហែលជានៅក្នុងបញ្ជីរួមនោះដែរ តែនៅក្នុងបញ្ជីរួមនោះដែរតើមនុស្សដែលចាប់ខ្លួននាំទៅអប់រំកែប្រែនៅមន្ទីរព្រៃសរដែលយើងហៅថាក្រមសមាជិកភាពនោះដែលត្រូវបានដោះលែងវិញដែរឬទេហើយតើលក្ខណៈបុគ្គលិកលក្ខណៈ យ៉ាងម៉េចបានជាដោះលែងហើយតើអ្នកណាជាអ្នកសម្រេចដោះលែងខ្ញុំរៀបប្រសាសន៍លោកប្រធានអត់មានដែលដោះលែងទេតែនេះហើយដែលខ្ញុំបានជម្រាបលោកប្រធាននេះពីខាងដើមថាស24មិនដូចម៉ោ13ខទេម៉ោ13ខដាក់មួយអាទិត្យពីរអាទិត្យដោះលែងទៅវិញហើយយ៉ាងម៉េចស24ដាក់ มันตอนบ้านดอสเลนนามะเนี่ยក្រៅអំពីពួក30នាក់ដែកមេឲ្យយកមកអប់រំតាមមកខែហ្នឹងទេក្រៅពីនោះអត់មានដោះលេងនារណាសោះមានតែយកភ្នំមកភ្នំពេញហើយនឹងយកទៅជើងឯងនេះជំរាបប្រសាសន៍ប៉ុណ្ណេះ
បាទអរគុណឥឡូវនេះដល់ម៉ោង 20:15 អង្គជំរះប្រកាសសម្រាប់20 នាទីរហូតដល់ម៉ោង 11:15 នាទីសូមអញ្ជើញចូលមកវិញដើម្បីបន្តការពិភាក្សាដេញដោលតទៅទៀត